អ្នកដែលមានក្តីសម័យចង់ខ្លាយជាអ្នក rapper ខ្លាំងហើយយេធ្វើការគាត់មានសមត្ថភាពតិចដែរព្រោះអីយកក្រដាសសមកក៏យើងបាក់គូគាត់ដែរបាទខ្លីៗប៉ុណ្្នឹងហើយបាទអត់សូវវែងហ្នឹងហ្មងទេហើយសំណួរទី2ខ្ញុំមានអីខ្លះផ្ដល់ទៅឲ្យគាត់គឺដោយតែខូចខូចដតីអញ្ចឹងគឺខ្ញុំមានចំណេះដឹងដែលខ្ញុំបានឆ្លងកាត់ក្នុងវិស័យ hip hop ប្រហែលឆ្នាំមុននេះក៏ដូចជាទឹកចិត្តមួយជំរុញឲ្យគាត់រកអ្វីដែលជាខ្លួនឯងដោយមិនធ្វើតាម flow គេតាមអីគេដែលជន់នឹងគេពេកបាទគឺខ្ញុំមានប៉ុណ្្នឹងបាទសូមអរគុណ